បាទសួស្តីបងប្អូនសួស្តីនៅក្នុងរដូវខែក្តៅហើយខែដាច់ភ្លើងនេះយើងនៅខែក្តៅនេះនៅពេលដែលយើងប្រើអាប្រដាប់ផ្លុំណាមនេះនៅក្នុងទូរបស់យើងហ្នឹងគឺវាឡើងកម្ដៅទេប៉ុន្តែក៏វាមានគុណសម្បត្តិគុណវិបត្តិរបស់វាដែរប្រដាប់ផ្លុំណាមនេះគឺវាល្អអត់ឡើងកម្ដៅមែនប៉ុន្តែវាឆាប់ខូចហើយវាមានតម្លៃថ្លៃជាងរ៉េស៊ីស្តង់ទឹកអញ្ចឹងនៅក្នុងទូរបស់បងប្អូនដាក់ទាំងពីរហ្នឹងតែល្អពីព្រោះវាអត់ងាយធ្វើអានេះដាច់ពីព្រោះអានេះបងប្អូនទី1បងប្អូនឃើញហ្នឹងគឺនៅលើការណែនាំរបស់វាហ្នឹងគឺវាមានប្រាប់ថាវាអាយុរបស់វាហ្នឹងប្រហែលជា3000ម៉ោងយើងនឹងប្រើវារយៈពេលខ្លីជាងនេះនៅក្នុងករណីដែលបងប្អូនប្រើប្រាស់គឺដាច់ទឹកបងប្អូនប្រើវាទៅគឺដាច់ទឹកចង់និយាយថាទឹករៀងអស់បងប្អូនអត់ដឹងទេអញ្ចឹងបងប្អូនដើម្បីកុំឲ្យដាច់ទឹកបងប្អូនអាចប្រើជាមួយនឹងតោលនៅក្នុងថាសទូខ្ញុំរបស់យើងហើយមួយទៀតគឺនៅពេលវាចិត្តញាស់បងប្អូនដឹងគឺមានវាមានតិចតិចមានរោមមានអីអញ្ចឹងវាធ្វើឲ្យស្ទះរន្ធរបស់វាអញ្ចឹងបងប្អូនត្រូវថែរក្សាកុំឲ្យទឹកខ្ជិចរក្សាដោទឹកអញ្ចឹងណាអញ្ចឹងដើម្បីឲ្យវាប្រើប្រាស់បានយូរកុំឲ្យដាច់ទឹកប្រើមួយខ្នងដៃអីលើវានឹងមកគឺបាញ់ល្អណាមួយខ្នងពីរខ្នងដៃនេះពីទឹកប្រើកពស់នឹងមកចូលដៃខ្ញុំនឹងប្រើកពស់មួយខ្នងដៃកន្លះនឹងមកគឺវាបាញ់ល្អមែនតើហើយបងប្អូនប្រើកុំឲ្យវាដាច់ទឹកហើយនឹងកុំឲ្យវាកខ្វក់ពីព្រោះបងប្អូនដឹងហើយវាផ្លុំឡាគឺរសាហ៊ុនតែស្ទះហ៊ុនហ្នឹងគឺវាដើរលែងកើតហើយហើយនេះគឺអាដាប់ទ័ររបស់វាហើយមួយទៀតនៅពេលដែលខ្ញុំប្រាប់បងប្អូនពេលដែលបងប្អូនចង់កាត់ឧមាថាបងប្អូនមានប្រដាប់ផ្លុំសំណើមឬក៏ទូទៅនៅរបស់បងប្អូនចង់កាត់អានេះបញ្ចូលគឺមិនកាត់អានេះបញ្ចូលមិនកាត់អានេះបញ្ចូលផ្ទាល់ទេណាបងប្អូនហាមកាត់អានេះបញ្ចូលផ្ទាល់ពីព្រោះអានេះគឺ24វ៉ល់ទេអញ្ចឹងទូរបស់បងប្អូនប្រើ220វ៉ល់អញ្ចឹងគឺបងប្អូនត្រូវកាត់ពីខាងនេះមកវិញកាត់ពីក្បាលមកនេះកាត់ក្បាលនេះមកហើយបញ្ចូលមកហើយរួចចាំយើងដោតបន្តជាមួយនឹងអារុនខាងនេះរុនខាងនេះនេះយើងដោតគ្នាប្រើអញ្ចឹងទៅពីព្រោះមានបងប្អូនខ្លះគឺគាត់ខ្ញុំប្រាប់គាត់កាត់បន្តចូលអញ្ចឹងគាត់មិនមែនកាត់ពីក្បាលខាងនេះទេគឺគាត់កាត់ពីខាងនេះអញ្ចឹងមានអាដាប់ទ័រណាទប់ភ្លើងឆែកតិចឆែកទាំងក្បាលទូទៀតអញ្ចឹងបងប្អូនប្រយ័ត្នប្រយែងកន្លែងហ្នឹងហើយអញ្ចឹងបងប្អូនមើលទៅគឺនៅនេះគឺយើងទាំងអស់នេះគឺសុទ្ធតែជាប្រដាប់ផ្លុំសំណើមហើយអានេះយើងបើកប្រជាក៏ប្រដាប់ផ្លុំសំណើមដូចគ្នាដែរហើយជើងនេះគឺមានតែ200ទេគឺយើងកំងមកបន្តបន្តរហូតពីព្រោះនៅក្នុងហ្នឹងគឺវាមាន5នេះគឺ5ជាន់ណាអញ្ចឹងខ្ញុំខ្វះចេញមកមួយជួរហ្នឹងគឺវាមាន5ជាន់អញ្ចឹង5ជាន់5អានេះ5ខ្ញុំរាប់អានេះ5 10 15 20 25 30 35 40 45 50អញ្ចឹងឥឡូវនេះគឺវាមាន4កេះពេញខ្ញុំលក់មួយខែល្មមហើយខាងនេះគឺជាអំពូល UV អានេះ6វ៉ាត់អានេះចង់និយាយថានេះវាសេវថាមពល 80% អញ្ចឹងខ្ញុំយកវែងមួយតិចមកឲ្យមើលអូអានេះវែងអញ្ចឹងអានេះវា save energy របស់វានេះគឺ 80% ខ្ញុំទៅពេកអញ្ចឹងយើងបើកមើលទាំងអស់គ្នាអញ្ចឹងពេលយើងបើកមើលមកអញ្ចឹងគឺវាអត់មានអំពូលទេហើយវាមានតែគ្រឿងរបស់វាប៉ុណ្ណេះហើយរួចវាដាក់ក្បាលអំពូលផ្សេងនេះក្បាលអំពូលវាអញ្ចឹងនៅកន្លែងនេះនេះក្បាលអំពូលវានេះសម្រាប់អំពូលខ្លីៗណាគាត់ខ្ញុំយកឧទាហរណ៍បងប្អូនមើលហើយអំពូលរបស់វាអានេះប្រហែលជាមានប្រសិទ្ធភាពខ្ពស់ព្រោះខ្ញុំបើកទឹកគឺឈាមខ្លាំងមែនតើឈាមខ្លាំងអានេះចឹងអានេះគឺក្បាលអំពូលរបស់វាហើយនេះគឺយើងកន្លងហើយគឺវាអញ្ចេះយើងមាន4វ៉ាត់
6វ៉ាត់ហើយនឹង8វ៉ាត់វ៉ាត់កាន់តែធំគឺអំពូលកាន់តែធំខ្លាំងអញ្ចឹងនេះគឺជាអំពូល UV ហើយយើងមកមើលបន្ទាប់មកទៀតគឺនៅខាងនេះគឺជាតែ1ម៉ែត្រតែ1ម៉ែត្រអីគេគឺនេះគឺតែ1ម៉ែត្រATC 1គឺវាមានការអាប់ដេតតិចតួចគឺកញ្ចក់របស់វាហ្នឹងគឺអាប់ដេតមកវាពណ៌លឿងណាអញ្ចឹងយើងបើកមើលទាំងអស់គ្នាបងប្អូនអាចមើលទៅស្វែងយល់បន្ថែមបានអញ្ចឹងខ្ញុំសាកដោតឲ្យបងប្អូនមើលមួយនេះគឺ ATC តែ1ម៉ែត្រអញ្ចឹងអានេះគឺធំគឺវាល្អសម្រាប់នៅក្នុងការយើងព្យួរទៅក្នុងរោងនេះគឺកម្ដៅគឺ36អង្សាហើយសំណើមវាគឺ 57% យើងមិនបាច់ចាំបាច់សេរីមិនបាច់ចាំបាច់អីទេគឺសេរីសេរីតែម៉ោងឯងហើយការប្រើប្រាស់របស់វាគឺមាននៅក្នុងនេះបងប្អូនអាចមើលបានអានេះគឺស្រួលអាចព្យួរនៅក្នុងកថានរោងរបស់យើងអញ្ចឹងណាគឺនៅលើតុកឬអូហ្វីសរបស់យើងក៏បានដែរយើងអាចព្យួរអញ្ចឹងទៅកន្លែងនេះធ្វើអញ្ចឹងទៅហើយរួចប្រើថ្មមកគ្របហើយកន្លែងនេះគឺយើងអាចដូរអង្សាបានអានេះជា Fahrenheit អញ្ចឹងវាលោតទៅលោតមកយើងប្រើមួយណាក៏បានដែរអញ្ចឹងបន្ទាប់ពីខាងហ្នឹងមកគឺយើងមាននេះគឺខាងនេះគឺជាតែ1ម៉ែត្រដែរតែតែ1ម៉ែត្រអីគេគឺនេះគឺ ATC 2អញ្ចឹងអាខាងយើងមិននេះគឺ ATC 1អាមួយ ATC 1មួយ ATC 2 ATC 1អត់មានខ្សែអីទេគឺមានsensor កម្ដៅ sensor សំណើវានៅក្នុង board ហ្នឹងតែម្ដងចំណែកគឺ ATC 2គឺវាខុសពីគ្នាបន្តិចគឺជួយអីបាត់អញ្ចឹង ATC 2វាមានខ្សែ sensor របស់វាអញ្ចឹងយើងបញ្ចូលថ្មមកយើងបកអានេះចេញអញ្ចឹងនេះគឺជាកម្ដៅជាប់ board នេះគឺកម្ដៅជាប់ sensor ហើយនេះគឺជាសំណើមហើយមានមុខងារច្រើនដូចជានាឡិការ៉ូមានកំណត់នេះសីតនភាពខ្ពស់បំផុតអាទាបបំផុតដែលវារិកອດអញ្ចឹងណាហើយវាមានថ្ងៃខែវាមានអីអញ្ចឹងហើយអញ្ចឹងយើងមានការបញ្យលប៉ុណ្ណឹងហើយនេះគឺពពក ATC 2 ATC 2ហើយនិង ATC 1គឺនៅជិតគ្នាគឺអានេះកម្ដៅតែមួយអានេះមានកម្ដៅពីរកម្ដៅជាប់ board ជាប់ sensor ហើយនេះម៉ោងដូចគ្នាអានេះសំណើមដូចគ្នាអញ្ចឹងបងប្អូនជ្រើសមួយណាក៏បានដែរមួយនេះយើងអាចទម្លាក់ចូលទៅក្នុងទូសម្រាប់ការប្រើប្រាស់របស់យើងបានបាទហើយបន្ទាប់មកយើងមើលខាងនេះគឺយើងមានអីគេគឺមានទាំងហាលនេះ8ហ៊ុនទេគឺ brand របស់ Sunun ក្រុមហ៊ុនល្បីនៅចិនអញ្ចឹងយើងមាននេះគឺប្រភេទទាំងហាលសម្រាប់ប្រភេទទាំងហាលបើសម្រាប់ទូទូចអានេះគឺ8ហ៊ុនអា9ហ៊ុនក៏មានដែរមកទឹក2ក៏មានដែរមកទឹក2ស្ដាងមកទឹក2ក្រាស់ហើយខាងនេះគឺយកចោលឲ្យបានទេអាសាក៏មុនខ្ញុំយកអាសាពណ៌ខ្មៅមកច្រើនពេកឥឡូវខ្ញុំមកយកមកពណ៌សខ្លះដើម្បីវាប្លែកនេះគឺតែ1ម៉ែត្រតែ1ម៉ែត្រដែលអាចវាស់កម្ដៅក៏បានវាស់សំណើមក៏បានអានេះគឺលេខធំនេះគឺសំណើមឥឡូវនេះគឺ 37% ហើយកម្ដៅគឺ 36 អង្សាសេហើយ sensor របស់វានេះគឺដឹងព័ត៌មានទាំងកម្ដៅទាំងសំណើមអញ្ចឹងយើងអាចប្រើទូយើងអាចដាក់អានេះពីក្រៅអញ្ចឹងទៅហើយទម្លាក់ sensor វាចូលដើម្បីឆែកមើលសំណើមហើយនឹងកម្ដៅនៅក្នុងទូបានអញ្ចឹងទាំងនេះគឺយើងមានជើងនឹងមកតែ100គ្រាប់ទេព្រោះខ្ញុំនៅមានច្រើនហើយខ្ញុំអត់ទាន់កម្ងមកច្រើនទៀតទេដើម្បីទទួលទុកហើយ
កន្លែងខាងនេះគឺសតែអំពូលអំពូលហើយបងប្អូនចូលចិត្តហ្នឹងវាច្រើនគាត់រត់តែកំងដល់ហ្នឹងគឺអំពូលពណ៌ក្រហមអានេះមិនវត្តនេះវត្តគេមើលកន្លែងនេះបងប្អូនឃើញនេះលេខ100មានន័យថា100វត្តអញ្ចឹងអានេះវាមានពី100ដល់275ប៉ុន្តែភាគច្រើនយើងយកតែ100ហើយ150មកហើយអញ្ចឹងអានេះមានពីកេះនេះគឺប្រភេទ resistant ទេគឺ resistant កម្ដៅ resistant កម្ដៅអានេះគឺ100វ៉ាត់ទេណាប៉ុន្តែវាមានទំហំប៉ុន200វ៉ាត់ហងវាតាមហងចាក់ឯងហងចាក់ខ្លះគឺ100វ៉ាត់ហើយ200វ៉ាត់ប៉ុនគ្នាប៉ុន្តែ300វ៉ាត់គឺវងកងវាធំជាងនឹងពី100វ៉ាត់ហើយ200វ៉ាត់យើងអាចកម្មងគេបានប៉ុន្តែលើកនេះយើងកម្មងគេយកអា100វ៉ាត់ដែលមានទំហំប៉ុន200វ៉ាត់អញ្ចឹងដូចគ្នាអញ្ចឹងខ្ញុំលើកមួយឲ្យបងប្អូនមើលអញ្ចឹងយើងវាមកអញ្ចឹងបងប្អូនឃើញហើយគឺទាំងអស់នេះគឺសត្វតែជាតង្ហាលទេ4 5 6កេះ200គ្រាប់នេះគឺតង្ហាលអីគេដែរគឺតង្ហាលស៊ុននគឺក្រុមហ៊ុនជាមួយគ្នាមួយមួយនេះទឹកពី1 8ហ៊ុនអាមួយបងអាមួយប្អូនតែកម្រាស់របស់វាគឺ2ហ៊ុនកន្លះដូចគ្នាអញ្ចឹងមកពីក្រុមហ៊ុនតែមួយទេគឺស៊ុននុនតើតាយករបស់ brand យកមកលក់អីហើយអញ្ចឹងនៅក្នុងនេះគឺសត្វតាជាដង្ហាលទេ4 5កេះដូចគ្នាចំណែកយើងមកមើលខាងនេះម្ដងអញ្ចឹងនៅក្នុងនេះគឺយើងមានអីគេដែរគឺនេះគឺកញ្ឆែងកញ្ឆែងឡូកញ្ឆែងដែលវាមានលក្ខណៈពិសេសគឺពិសេសយ៉ាងម៉េចគឺកញ្ឆែងនេះអាចដាក់ចូលទៅក្នុងទូ456របស់យើងបានអញ្ចឹងបងប្អូនមានទូទូចអាចអាប់ដេតបានដែលប្រើកញ្ឆែងឡូមួយនេះមិនបាច់ជាបញ្ហាមិនបាច់ទិញទូស្នោធំក៏បានដែរសន្យាថាគ្រឿងទូអគុយរបស់ខ្ញុំដែលប្រើកញ្ឆែងឡូនេះគឺខ្ញុំធានាមានគ្រឿងបន្លាស់ទាំងអស់អញ្ចឹងឥឡូវនេះគឺយើងទិញគ្រឿងបន្លាស់ឲ្យដូចជាខួរក្បាលដែលខ្ញុំនិយាយថាតាំងពីខ្ញុំអត់គ្រាន់តែលក់មកភ្លាមមានគេសួរគួរក្បាលភ្លាមព្រោះគាត់ទិញមកពីខាងណាខាងណីអញ្ចឹងណាហើយគាត់មានគ្រឿងបន្លាស់អញ្ចឹងអានេះគឺសម្រាប់គ្រឿងបន្លាស់ខាងខ្ញុំគឺយើងសគូអតិថិជនរបស់យើងគឺពេលគ្មានខូចគ្រឿងខូចទូហ្នឹងយើងអាចមានគ្រឿងបន្លាស់ផ្លាស់ដូរទានមកគ្មានគ្រឿងបន្លាស់ទាំងអស់ទាំង resistant ទាំងតង្ហាលទាំងគួរក្បាលទាំងអីទាំងអស់មានទាំងអស់អានេះគឺខ្សែភ្លើងរបស់វានេះគឺគួរក្បាលអាចប្រើភ្លើងបានប្រើអគុយបានហើយអានេះអត់មានអីទេអានេះសិតតែជាអំពូលទេអំពូលហ្នឹងគឺហាយបែកអស់ខ្លះហើយបានចេញសិតតែនេះមកសិតតែបែកមកអញ្ចឹងអានេះគឺ100វ៉ាត់ដូចគ្នានេះគឺបងប្អូនឃើញហ្នឹងគឺ100វ៉ាត់យល់ទេអញ្ចឹងបើបងប្អូនត្រូវការឲ្យវ៉ាន់អស់ទាំងនេះដូចជាកញ្ឆែងឡូសម្រាប់ធ្វើទូអូតូក្នុងទូស្នោរបស់បងប្អូនអាស្នោតូចអីហ្នឹងណាហើយនឹងខួរក្បាលហើយនឹងគ្រឿងបន្លាស់របស់វាគឺខ្ញុំធានាមានទាំងអស់បងប្អូនទិញពីខ្ញុំទៅអត់ខំម្ដងទេខ្ញុំមានគ្រឿងបន្លាស់ហើយជំនាញបច្ចេកទេសហើយអ្នកជំនាញខាងឯកទេសខាងរឿងភ្នាស់ឬក៏វិជ្ជាសាស្ត្រសัตว์ហ្នឹងហ្មងគឺមានសញ្ញាបត្រត្រឹមត្រូវខាងចការដងបាទអញ្ចឹងយើងមានតង្ហាលតូចតង្ហាលធំមាន resistant អានេះគាត់ណាគ្រឿងខ្ញុំប្រាប់បងប្អូនណាមានដូចជាអានេះគឺទាំង1ម៉ែត្រអានេះមានតង្ហាលនេះគឺមានអំពូលហើយមានទាំង1ម៉ែត្រ ATC 1 ATC 2ហើយប្រដាប់ផ្លុំដំណាំអត់ចេះខ្វះទេហើយនេះគឺអំពូល UV របស់យើងនេះគឺប្រព័ន្ធ switch នេះគឺ switch ធំ
អានេះគឺស្វីកតូចអញ្ចឹងបើបងប្អូនត្រូវការគ្រឿងអស់ទីនេះបងប្អូនអាចទៅអ្នកដំណងមួយក្រុមការងាររបស់យើងបានតាមលេខទូរស័ព្ទ016 321 421បាទលក់តែក្រុមជំនាញតែម្ដងបាទបងប្អូនត្រូវការទិញអីវ៉ាន់សម្រាប់ដំឡើងទូភ្នោះឬក៏ចង់ជាវនៅទូភ្នោះស្រាប់ស្រាប់បងប្អូនអាចទំនាក់ទំនងជាមួយនឹងក្រុមការងាររបស់យើងបានតាមលេខទូរស័ព្ទ016 321 421បាទអរគុណ